ត្រីនេះគឺជាការប្រកួតវិលជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់57គីឡូក្រាមដណ្ដើមខ្សែក្រវ៉ាត់ស្រាបៀកម្ពុជាមុននឹងឈានចូលដល់ការប្រកួតសូមថ្លែងអរគុណចំពោះស្រាបៀកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកម្ពុជាអ្នកប្រយុទ្ធគុណខ្មែរស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី5នេះចៅក្រមទី1លោករឿមកុសលចៅក្រមទី2លោកឡុងសាឡវ៉ាន់និងចៅក្រមទី3លោកសឹងសរិទ្ធចំណែកអាជ្ញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកសុកវិជ័យសូមជូនសមាជិកគូទី5បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ24ឆ្នាំកម្ពស់ 1.63 ទម្ងន់57គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន35ដងឈ្នះ26ដងស្មើ3ដងចាញ់6ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធ3ដងឈ្នះទាំង3ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយឈ្នះសឹមប៊ុនស្រុនក្នុងទឹកទី1មកពីក្លឹបបដាលកងពលធំអន្តរាគមលេខ3ព្រះវិហារស្រុកអំណើតភូមិស្លែងពណ៌ឃុំត្រពាំងតាវស្រុកអន្លង់វែងខេត្តឧត្តរមានជ័យគ្រូបង្ហាត់លោកឡាវវុទ្ធីលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធកងពលធំអន្តរាគមលេខ3ខេត្តព្រះវិហារខុនស៊ីចិនស្លៀកខោពណ៌ក្រហមអាយុ20ឆ្នាំកម្ពស់ 1.63 ទម្ងន់57គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន60ដងឈ្នះ34ដងស្មើ4ដងចាញ់22ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់13ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធ3ដងឈ្នះម្ដងចាញ់2ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងប្រកួតចុងក្រោយចាញ់មិត្ត6សួរក្នុងទឹកទី1មកពីសមាគមយុវជនកម្ពុជាខណ្ឌមានជ័យស្រុកកំណើតនៅភូមិដូនទៀវឃុំថ្នោតចុងស្រង់ស្រុកបន្ទាយមាសខេត្តកំពតគ្រូបង្ហាត់លោកម៉ៃសុភាលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តកំពតនៃសមាគមយុវជនកម្ពុជាខណ្ឌមានជ័យអានមុននេះយ៉ាងណាហាមតែខាត់យកកែកបុកពីលើហ្នឹងវិញខាងបាទឃើញថាអានមនីអត់ទាន់មានឧបត្ថម្ភទេប៉ុន្តែខុនស៊ីចាន់ដែរមានអ្នកឧបត្ថម្ភហើយបាទគឺលោកចាន់សធិនវរៈការពារព្រំដែននៅស្រុកអន្លង់វែងបានឧបត្ថម្ភ15ដុល្លារដល់ខុនស៊ីចាន់និងលោកទេលោកម៉នបាទនៅអំបិលនៅខាងនៅផ្សារបំបែកបានឧបត្ថម្ភ50ដុល្លារដល់កន្លែងដល់ខុនស៊ីចាន់បាទលោកមនក៏លោកអំបិលបាទបាទសូមជើញទស្សនាបាទគូកម្ពុជាអ្នកប្រយុទ្ធទី5បាទរវាងបង្គុលខៀវបាទខុនស៊ីចាន់ជាមួយបង្គុលក្រហមអានមនីបាទអានមនីបានគូលើទ្រូងរបស់គេថាបេះដូងគេដឹងតែគ្រីសលេខ4ហើយបាទបាទតាមមើលសញ្ញារបស់បាទទ្រូងរបស់អានមនីតោះឆ្វេងរបស់ស៊ីចាន់អូអានមនីតោះថែមទៀតបាទរិចឆ្វេងរបស់បាទមនីសងវិញហើយបើតាមបាទសំភារទៅអានមនីអានមនីនិយាយថាខុនស៊ីចាន់រៀនច្បងហើយចាន់ព្រៀបខុនស៊ីចាន់ច្រើនក៏ប៉ុន្តែអានមនីថាឲ្យទៅឡើងសងវិញវាយឲ្យទាំងអស់បាទអានមនីមកលកំហុសមិននិយាយអញ្ចឹងត្រៃឆ្វេងរបស់មនីបាទវាដងខ្លួនត្រៃឆ្វេងរបស់មនីបាទរៀងឌឺដងតិចហើយបាទសម្រាប់អានមនីតោះក្រោមរបស់ស៊ីចាន់ព្រីសុះចូលមាត់ស្ដាំរបស់មនីបាទប្រសិញ្ញាថាស៊ីចាន់បងស៊ីចាន់តតជើងក្រោមមកបាទតតឆ្វេងរបស់ស៊ីចាន់បាទឌឺសោះច្បងបាទសម្រាប់មនីឲ្យតតទាំងឆ្វេងទាំងស្ដាំបាទគោះឲ្យតតទាំងពីរមកហើយគណៈដែរខុនស៊ីចាន់នៅឈរមើលបាទតតក្រោមវិញបាទរបស់
មនីកថាឌឺឌឺមែនតែនណាបើឌឺបើបោអានមនីសន្លប់វិញខ្មាស់គេមែនតែនវិញបាទដូចគ្នាមិនសូវអីទេបាទតែកាយវិការនេះតឹងពីដើមមកហើយបាទអានមនីឲ្យតែគេវាយចំខ្លួនគឺខ្លួនផ្ដាល់ឲ្យវាយតែមកន្លែងហ្នឹងទៀតមកបាទគេថាខុនស៊ីចាន់មិនមែនក្លាកោអនទេអញ្ចឹងប៉ះឌឺជាមួយខុនស៊ីចាន់ក៏ត្រូវប្រយ័ត្នដែរបាទតាត់ឆ្វេងបាទរបស់ស៊ីចាន់ខើឆ្វេងបាទរបស់មនីមាត់ស្ដាំបរៃថែមទៀតអូបាទបន្ត២ស៊ីចាន់តាត់ចូលបាទចាំជំនីឥឡូវផ្ដល់សញ្ញាតាត់កន្លែងនឹងថែមទៀតមកបាទមាត់ឆ្វេងរបស់មនីមាត់ស្ដាំរបស់មនីតាត់ក្រោមតាត់ស្ដាំសងវិញបាទចាក់ជើងក្រោមដូចគ្នាហើយតាន់បាញ់មិញក៏រៀងត្រូវនៅបាត់ហាមខាត់ហើយក៏បាទសូមអភ័យទោសពីខុនស៊ីចាន់ផងដែរបាទសម្រាប់អានមនីអូគ្នាក៏បោកស៊ីចាន់ក៏ប៉ុន្តែអ្នកនៅខាងលើអានមនីវិញទេមនីនៅខាងក្រោយក៏ប៉ុន្តែបាទដៃព្យាយាមគ្រៀកកកបាទរបស់ស៊ីចាន់ជាប់ផងដែរតែដៃស៊ីចាន់របស់ដៃឆ្វេងក៏ប៉ុន្តែរកប្រឡោះដើម្បីវាផ្ទៃមុខរបស់អានមនីបាទម៉ាត់ឆ្វេងក៏ប៉ុន្តែមិនសូវពេញកម្លាំងប៉ុន្មាននេះដោយសារតែឱកាសនឹងចំហនៃការវាយបាទអំណោយផលបាទសម្រាប់ខុនស៊ីចាន់បាទឥឡូវនេះមនីកំពុងតែយកជើងកាយក៏ប៉ុន្តែបើកមុខយកអោយចូលពេញពេញចូលពេញពេញហើយជាយើងយកមុខបោកទៅនឹងដៃនេះបាទសម្រាប់អានមនីបន្ទាប់ពីស៊ីចាន់វាយបាទបាទហើយតែទៅបាទទស្សនិកជនជាទីមេត្រីការប្រកួតវល់ជុំសិនសម្បត្តិក្នុងប្រភេទចំនួន57គីឡូក្រាមនេះពេលនេះបានត្រឹមមួយទឹកពេលវេលា4នាទីនិង57វិនាទីអញ្ញាកណ្ដាលបញ្ចប់ការប្រកួតជ័យជំនះបានទៅលើបង្គោលខៀវខុនស៊ីចាន់